រថយន្តក្រុងដឹកអ្នកដំណើរមិនសូវចំណេញឆ្លៀតដឹកឈើក្នុងចំនួន20 9ដុំត្រូវរដ្ឋបាលព្រៃឈើស្ទាក់ចាប់បានដឹកអាចណៃនេះដឹកឈើមិនចំណេញបាទរថយន្តក្រុងរបស់ក្រុមហ៊ុនបាទនុកបូរីដឹកអ្នកដំណើររកស៊ីមិនសូវកកឆ្លៀតឱកាសដោយត្រីងៀតឆ្លៀតពង ដោយលួចដឹកជញ្ជូនឈើប្រណិតប្រភេទធ្នង់បង្កប់ជាមួយនឹងការដឹកអ្នកដំណើរត្រូវបានរដ្ឋបាលព្រៃឈើខេត្តកំពង់ធំស្ទាក់ចាប់បាននិងនាំយកទៅរក្សាទុកនៅផ្នែករដ្ឋបាលព្រៃឈើឃុំកំពង់ថ្មប្រភពឲ្យដឹងថារថយន្តក្រុងខាងលើជាកម្មសិទ្ធិរបស់ក្រុមហ៊ុននុនបូរីពណ៌ខៀវលីសប្រភេទហ៊ីយ៉ាន់ដៃពាក់ផ្លាតលេខភ្នំពេញ 33 สาย 5 สาย 5บ้านดักแนะดำเนินปีខេត្តព្រះវិហារឆ្ពោះទៅភ្នំពេញដោយបានបើកបរនៅលើកំណត់ផ្លូវជាតិលេខ 6A លុះមកដល់ចំណុចភូមិធុនម៉ង់ឃុំកំពង់ថ្មស្រុកសន្ទុកខេត្តកំពង់ធំវេលាម៉ោង 12 ថ្ងៃត្រង់នៅថ្ងៃទី 21 ខែឧសភាឆ្នាំ 2018 ក៏ត្រូវបានសង្កាត់រដ្ឋបាលព្រៃឈើតាំងក្រសាំងនិងផ្នែករដ្ឋបាលព្រៃឈើកំពង់ថ្មស្ទាក់ចាប់រថយន្តបានតែម្ដងដោយសារលួចដឹកឈើប្រណិតដោយគ្មានច្បាប់អនុញ្ញាតត្រឹមត្រូវប្រភពបន្តថាក្រោយពីសមត្ថកិច្ចធ្វើការត្រួតពិនិត្យរថយន្តក្រុងដឹកអ្នកដំណើរខាងលើក៏ប្រទះឃើញមានឈើធ្នង់ចំនួន 29 ដុំស្មើនឹង 0.620 ម៉ែត្រគូប បានហើយក៏បាននាំយកទៅរົດយន្តយកមករក្សានៅផ្នែករដ្ឋបាលព្រៃឈើកំពង់ផ្អព្រមទាំងបានទុកឱកាសឲ្យម្ចាស់ក្រុមហ៊ុននុនបូរីឬដំណាងក្រុមហ៊ុនចូលខ្លួនមកដោះស្រាយនិងផាកពិន័យតាមផ្លូវច្បាប់យោងតាមប្រភពព័ត៌មានដែលបានខ្សឹបប្រាប់ថាឲ្យតែមានរົດយន្តក្រុងដឹកអ្នកដំណើរមកពីខេត្តព្រះវិហារគឺដាក់ឈើមកជាមួយស្ទើរតែទាំងអស់តែកង់ ឡានបានសែនអ្នកតាដែលចាំថែរក្សាតាមផ្លូវគ្រប់ទីតាំងតាំងពីអ្នកតាព្រៃឡង់អ្នកតាស្រុកអ្នកតាស្រែអ្នកតាការ៉ាអូខេមែនទេគឺអ្នកតាម៉ែទេបាទមែនអ្នកតាការ៉ាអូខេណាបាទមានតាអ្នកតាខាងឪទើបបានសុខ តែចំពោះរថយន្តមួយគ្រឿងនេះសង្ស័យមិនបានសែនប្រេនហើយប្រហែលលួចក្បត់អ្នកតាទាំងនោះដែលទើបបានកាច់ស្រស់ស្រស់យ៉ាងហ្នឹងបាទអីយ៉ាសួរលេងឈើសឹកមានសែនទេសែនប្រេនព្រោះឥឡូវខាងគេថាបើយើងនិយាយទៅគាត់និយាយចង់មានន័យថាអ្នកតាហ្នឹងគឺមានន័យថាបងបងដែលគាត់អស់លោកដែលគាត់ជាសមត្ថកិច្ចគ្រប់ជំនាញបាទកាលណា ឡានទាំងអស់ហ្នឹងគឺប្រជាពលរដ្ឋគាត់បាននិយាយថាឲ្យតែឡានក្រុងមកពីខេត្តព្រះវិហារហ្នឹងអត់ខ្វះទេក្នុងតែមកបាទអញ្ចឹងបើអត់សែនពួកគាត់ទេអត់អាចឆ្លងកាត់រួចទេតែប្រហែលជាគាត់នេះក៏បានសែនអានេះក៏តាមសម្ដីរបស់បងប្អូនប្រជាពលរដ្ឋគាត់និយាយតែទោះយ៉ាងណាក៏ដោយក៏យើងមានការសាទរយ៉ាងខ្លាំងបាទចំពោះសមត្ថកិច្ចបាទដែលគាត់ បានអនុវត្តច្បាប់បាទបង្ក្រាបឡានទាំងអស់ហ្នឹងបាទយើងនឹងសង្ឃឹមថាគាត់បង្ក្រាបបន្តទៀតព្រោះយើងដឹងថាឡានទាំងអស់មិនមានតែមួយណាចាមានច្រើនមិនមានច្រើនតែបើសិនតែយើងគិតថាការបង្ក្រាបហ្នឹងបង្ក្រាបបានតែម្ដងយ៉ាត់គេចូលហើយថ្ងៃក្រោយលេបបង្ក្រាបទៀតហ្នឹងបាទកញ្ញាបាទអានឹងមានយ៉ាងម៉េចចាបាទកុំស្ងាត់ស្ងាត់ឆឹងឆឹងកែឲ្យកុំសងំឈាម